and I use that water with the flowers to make the ink. So 1 year before I can start working. បាទគឺគាត់មានប្រសាថាការពីដំបូងឡើយហ្នឹងនៅក្មេងហ្នឹងដឹងថាស្រឡាញ់ខាងសិល្បៈខ្លាំងណាស់ប៉ុន្តែមិនច្បាស់ថាតើប្រភេទសិល្បៈមួយណាដែលគាត់នឹងព្យាយាមយកមកប្រើប្រាស់ហេរហូតដល់យប់មួយហ្នឹងគាត់សម្បត្តិថាឃើញដើមឈូកមួយរបៀបបាក់ហ្នឹងហើយគាត់ចាប់អារម្មណ៍ថាអូខេនៅពេលហ្នឹងគឺមានសរសៃមានអីចឹងទៅគាត់ចាប់អារម្មណ៍យកឈូកហ្នឹងមកប្រើប្រាស់ហើយចឹងទៅក៏ចាប់ឡើងទៅជាសិល្បៈរបស់គាត់ទៅហើយដំបូងឡើយហ្នឹងគឺគាត់គូធម្មតានៅលើផ្ទាំង4ជ្រុងធម្មតាឬមួយក៏ទៅវែងធម្មតាណាប៉ុន្តែក្រោយៗមកគឺគាត់ចាប់ដើមបាយកណិតអញ្ចឹងវាចាប់ដើមចេញជារូបរាងវត្តភ្នំរូបរាងតលេរូបរាងអីចឹងទៅរហូតដល់គាត់ចាប់ដើមពីមួយថ្ងៃទៅមួយថ្ងៃគាត់ចាប់ដើមវិវត្តខ្លួនឯងណារហូតដល់គាត់អាចបង្កើតបានរូបអញ្ចឹងបានផ្នែករូបភាពសាសនាអញ្ចឹងបានមានជួរភ្នំមានតលេរមកអញ្ចឹងទៅហើយគាត់នៅពេលដែលគាត់យកដើមការឈូកហ្នឹងគឺពីច្រើនគាត់យកមកពីវត្តអារាមនៅពេលដែលមួយថ្ងៃគេបូជាព្រះហើយគឺលោកហ្នឹងចាប់ដើមឲ្យការឈូកមកគាត់ហើយដើម្បីគាត់យកទៅប្រើប្រាស់ចឹងទៅហើយគាត់យកការឈូកហ្នឹងគាត់យកទៅដាក់ក្នុងត្រាំក្នុងពីងដែលគាត់ត្រងពីទឹកកលែមកហ្នឹងរហូតមួយឆ្នាំពីងដែលគាត់ត្រាំពីទឹកភ្លៀងសំតោហើយគាត់ចាប់ដើមដាក់វាត្រាំចោលមួយឆ្នាំរហូតដល់នៅទឹកវាប្រែទៅជាខ្មៅហើយបានអាទឹកហ្នឹងប្រែទៅជាប្រភេទថ្នាំដែលគាត់អាចយកមកជ្រលក់ហើយគាត់គូរនឹងបានសិទ្ធិ people can enjoy បាទគាត់មានប្រសាថាគាត់បានឆ្លងវិស័យសិល្បៈហ្នឹងតាំងពីក្មេងមកដូចជាបានរៀនរាប់ពីលើមកអញ្ចឹងតែគាត់ទើបតែបានចាប់យកផ្នែកខាងសិល្បៈការឈូកហ្នឹងប្រហែលជា5ឆ្នាំទេហើយកន្លងមកហ្នឹងគឺគាត់បានចាប់ដើមដែលយើងរាប់ពីអាចំណុចចុចចុចរបស់គាត់លើការឈូកហ្នឹងប្រហែលជាជាង500,000ចុចចុចរបស់ស្រាក់ហើយហើយនៅក្នុងហ្នឹងហើយគាត់ចង់ប្រាប់ទៅខាងអ្នកដែលមានចិត្តឆ្លងខាងសិល្បៈថាកុំឲ្យចង់និយាយថាពេលខ្លះទោះបីយើងអត់យើងធ្វើអីស្រឡាញ់អីមួយបណ្ដោះក៏ដោយប៉ុន្តែយើងគិតថាវាអត់ដំណងទេក៏ប៉ុន្តែនៅពេលណាមួយយើងអាចធ្វើអាហ្នឹងឲ្យទៅជាផ្នែកសិល្បៈមួយដែលគេពេញចិត្តមែនតើដោយគាត់បាននិយាយប្រាប់អញ្ចឹងថាគាត់ក៏មិនចាប់អារម្មណ៍ដែរថាការឈូកមួយហ្នឹងតើហេតុអីបើយើងអាចធ្វើវាមកជាសិល្បៈមួយដ៏ស្អាតអញ្ចឹងបានអញ្ចឹងអ្នកផ្សេងគេអាចគិតទៅរឿងអីផ្សេងហើយគេអាច convert អាហ្នឹងទៅជាសិល្បៈមួយដែលគេគិតថាអាចស្អាតបានដែរគំនូរដែលគាត់បានរៀបរាប់ក៏ដូចជាបានបង្ហាញនេះជាច្រើនក៏ដាក់លក់ឬក៏គ្រាន់តែជាការបង្ហាញស្នាដៃឲ្យពលរដ្ឋខ្មែរក៏ដូចជាជនបរទេសបានស្គាល់យ៉ាងម៉េចបាទបងគឺទាំងពីរគឺទីមួយក៏ចង់បង្ហាញស្នាដៃគាត់ទៅឲ្យអ្នកទាំងអស់គ្នាបានឃើញហើយក៏គាត់ជាក្នុងឱកាសនោះដាក់លក់ជាមួយនឹងគំនូររបស់គាត់ដែរក្នុងតម្លៃជាមធ្យមប្រហែល10,000ទៅ20,000តម្លៃជាមធ្យមខ្ទង់ប្រហែលជា2ទៅ3000បងវាអាស្រ័យទៅលើប្រភេទទំហំហូកណាក៏ប៉ុន្តែវាច្រើនគឺបើខ្ញុំអាចជាបាយជាមធ្យមបានគឺ2ទៅ3000ប៉ុណ្ណឹងក្នុងមួយស្លឹកគំនូររបស់គាត់សរុបទៅមាន42ផ្ទាំងហើយអត្ថន័យវាខុសៗគ្នាវាមានប្រភេទបែបតលេចាក់ទៅមុខរបស់យើងក៏មានគាត់មានប្រភេទបែបជួរភ្នំនៅស្រុកខ្មែរយើងរបៀបតាមប្រភេទរបស់គាត់ហ្នឹងទៅប៉ុន្តែពេលច្រើននិយាយអំពីប្រភេទទេសភាពស្រុកខ្មែរគាត់ធ្លាប់តែលើកថានៅខាងវិចិត្រសាលយើងគឺល្បីមែនតើនៅសូវីតាល់ណាក៏ប៉ុន្តែគាត់អត់ដែរបានសម័យថានឹងបានមកនេះទេអញ្ចឹងគឺគាត់មានអារម្មណ៍សប្បាយរីករាយមែនតើហើយការតាំងពិព័រណ៍របស់គាត់នៅខាងស្ថានទូតសូវីតាល់នោះគឺជាលើកទី1ហើយក៏ប៉ុន្តែគាត់ក៏ធ្លាប់បានធ្វើការតាំងពិព័រណ៍ជាមួយនឹងខាងប្រទេសដទៃទៀតដែរដូចជាប្រទេសថៃប្រទេសផ្សេងផ្សេងក្បែរក្បែរយើងអញ្ចឹងណាហើយក៏បន្ទាប់ពីសូវីតាល់នៅភ្នំពេញហ្នឹងគាត់នឹងមានការតាំងពិព័រណ៍មួយទៀតនៅខែសីហាវិធីតាំងគាត់នឹកឃើញមិនបានយកការឈូកយកតែត្រាំក្នុងទឹកភ្លៀងហើយឲ្យទៅចេញទៅជាពណ៌ហ្នឹងតែគាត់បានធ្វើតេស្ត experiment យ៉ាងម៉េចហើយថាពណ៌ដែលយកដែលបានមកពីអាទឹកហ្នឹងតើវាអាចធន់វាអាចជាប់បានយ៉ាងម៉េចដែរប្រសាសន៍ដែរថាគាត់ចាប់ដើមទទួលកំណត់មួយថាប្រើប្រាស់ជាមួយនឹងជាប់ការឈូកហ្នឹងដោយគាត់បានចូលរួមកម្មវិធីមួយឈ្មោះ Pepper Village នៅទីក្រុង Hanoi
ហើយគាត់ឃើញគេហ្នឹងប្រើប្រាស់ជាមួយនឹងដើមឫស្សីដើម្បីត្រាំទៅហើយបង្កើតបានទៅជាទឹកខ្មៅដូចគ្នាអញ្ចឹងគាត់ត្រឡប់មកស្រុកខ្មែរវិញគាត់នឹកឃើញថាអូខេហេតុអីក៏គាត់មិនចាំបាច់ធ្វើអញ្ចឹងដែរក៏មិនតែធ្វើជាងពីការឈូកអញ្ចឹងក៏គាត់ចាប់ដើមបាយកណិតធ្វើអញ្ចឹងតរហូតទៅហើយពណ៌របស់គាត់នឹងទៀតគាត់ថាគាត់វាអាចជាប់បានជាង30ឆ្នាំដោយសារតែអាស្រ័យទៅលើថាការគាត់មើលទៅលើរូបភាពមួយដែលគេប្រើជាមួយនឹងជ័រនឹងដែរក៏ប៉ុន្តែវាជាប់បាន30ឆ្នាំហើយ color របស់វានឹងគឺនៅដដែលអត់មានហៅអត់មានទាំងអស់អញ្ចឹងវាអាចជាប់លើសពី30ឆ្នាំទៀតតាមបែបដែលគាត់គិតគិតថាកំនូរដែលដើមចេញពីដើមឈូកនេះគឺថាបើសិនជាគាត់នៅស្រុកខ្មែរគឺថាវត្ថុធាតុដើមអញ្ចឹងវាលំបាកទេសម្រាប់គាត់ឬក៏មានជាងវាសួរដែរព្រោះវាសារការឈូកដើមឈូកនេះនៅស្រុកខ្មែរយើងមានច្រើនគាត់បាននិយាយថាវាពិបាកដែរបើសិនជាចង់និយាយថាបើសិនជាស្រះឈូកមួយប៉ុណ្ណ gallery នឹងអញ្ចឹងគឺគាត់អាចយកវាប្រើប្រាស់បានតែ3ឆ្នាំទេតែពេលដែលគាត់បកកែប្រែវាទៅជាឆ្នាំខ្មៅនឹងហើយប្រើបានតែ3ឆ្នាំទេអញ្ចឹងគាត់តម្រូវឲ្យគាត់នឹងចាប់ប្រើដាល់ទៅគ្រប់កន្លែងទាំងអស់ដើម្បីប្រមូលការឈូកនឹងមកអញ្ចឹងវាជារឿងមួយដែលគាត់លំបាកដែរគាត់ត្រូវជួបមនុស្សខ្ទង់100ជាង100នាក់ដើម្បីសុំការជួបពីគេគ្រប់គ្នាដើម្បីឲ្យគាត់យកមកនឹងមកធ្វើវាទៅជាផ្កាទឹកខ្មៅហ្នឹងដើម្បីគ្រប់គងជាមួយនឹងតម្រូវការរបស់គាត់បានសូមជំរាបសួរតាំងពីពឹងថាកំនូដែលចេញពីស្នាមដៃឆ្នៃប្រទេសរបស់គាត់អាចថានឹងលុបដាច់ឬក៏មានការគ្រប់គ្រងដែរបាទអូខេ one last question do you think that the art coming from you would be something that attract people and then wanting them to buy to purchase your paintings yes Yes. Yes. Yeah. That's an easy question.